ទស្សនិកជនដែលចូលមកទស្សនាវីដេអូថែរក្សាសម្រស់និងសុខភាពបែបធម្មជាតិថ្ងៃនេះមុំសៀននឹងបង្ហាញបងប្អូននៅវិធីធ្វើស្ក្រាប់ខាត់ស្បែកឲ្យសខ្ចីបានលឿននិងផ្ដល់សំណើមដល់ស្បែកក្នុងរដូវរងានេះស្ក្រាប់ខាត់ស្បែកដែលប្រាំងរូបមន្តនៅផ្ទះនេះនឹងធ្វើឲ្យស្បែកសភ្លឺរលោងបបាត់ស្នាមឲ្យខ្មៅនិងផ្ដល់សំណើមយ៉ាងជ្រៅទៅក្នុងស្បែកប្រើបានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលបងប្អូននឹងត្រូវការគឺអំពិលទុំឥឡូវនេះសូមចាក់ទឹកតែបៃតងចូលទៅក្នុងអំពិលទុំប្រសិនបើបងប្អូនមិនមានទឹកតែបៃតងទេបងប្អូនអាចប្រើតែខ្មៅជំនួសក៏បានតាមរយៈការលាយគ្រឿងផ្សំទាំងពីរមុខនេះបញ្ចូលគ្នានឹងធ្វើឲ្យស្បែករបស់បងប្អូនសឆាប់រហ័សនិងមានប្រសិទ្ធភាពខ្ពស់គ្រឿងផ្សំបន្ទាប់ដែលបងប្អូននឹងត្រូវការគឺម្សៅកាហ្វេចំនួន2ស្លាបព្រាបាយបន្ទាប់មកបងប្អូនត្រូវការស្ករសចំនួន3ទៅ4ស្លាបព្រាបាយរូបមន្តនេះគឺល្អបំផុតសម្រាប់ស្បែកស្ងួតបន្ទាប់មកទៀតបងប្អូនត្រូវការទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយនិងគ្រឿងផ្សំចុងក្រោយដែលបងប្អូននឹងត្រូវការគឺប្រេងអូលីវចំនួន1ស្លាបព្រាបាយបងប្អូនអាចប្រើប្រេងដូងឬប្រេងវីតាមីន E ជំនួសក៏បានកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អស្ក្រាប់ខាត់ស្បែករបស់យើងគឺបានរួចរាល់ហើយសូមខាត់ថ្នមៗនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីរួចហើយម៉ាស្សាថ្នមៗនិងលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដល់សំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ3ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់ៗដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅទន់ភ្លឺរលោងនិងសជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ